លោកស្រីអាវ៉ាន់ឌិនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលបានអះអាងថាក្រសួងឥតមានការยกថ្លៃពីកម្ពុជាសត្វរបស់អ្នកដែលបានស្លាប់ដោយសារជំងឺកូវីដ19ឡើយនេះជាការលើកឡើងរបស់លោកស្រីអាវ៉ាន់ឌិននៅក្នុងប្រព័ន្ធ Telegram របស់ក្រមអ្នកសាពាជនលោកស្រីរដ្ឋលេខាធិការនិងអ្នកនាំពាក្យក្រសួងសុខាភិបាលបានរៀបរាប់ដូចនេះថាមិនត្រឹមត្រូវទេណា មានការយកប្រាក់នោះឡើយហើយការគ្រប់គ្រងសពមានអនុគណៈកម្មការមួយក្នុងក្រមការងារព្រមទាំងអ្នកដឹកដល់ឡែកលោកស្រីអវណ្ឌិនបានអះអាងថាក្នុងករណីដែលពលរដ្ឋជួបប្រទះនៅក្នុងគ្រួសារពេទ្យទៀមទាប្រាក់សម្រាប់ថ្លៃដឹកសពអ្នកជំងឺកូវីដ19គឺអាចធានតងទៅលេខទូរស័ព្ទរបស់អនុគណៈកម្មការ012 212 170ក្នុងសេចក្តីសម្រេចស្ដីពីការដាក់អនុវត្តគោលការណ៍ណែនាំស្ដីពីវិធានសវត្ថិភាពផ្នែកសុខាភិបាលតេតតងនឹងការគ្រប់គ្រងនិងការចាត់ចែងសាកសពដែលមានផ្ទុកមេរោគ COVID-19 ឯកចុះហត្ថលេខាដោយលោកមុំមុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលនាថ្ងៃទី16ខែមីនាឆ្នាំ2021បានបញ្ជាក់ថាការគ្រប់គ្រងសពអ្នកជំងឺ COVID-19 គឺជាសមัติកិច្ចរបស់មុនទីពេទ្យនិងអាជ្ញាធរការរៀបចំសពបន្ទាប់ពីស្លាប់ និងមុនពេលបញ្ជូនចេញពីមន្ទីរពេទ្យគឺជាភារកិច្ចរបស់មន្ទីរពេទ្យចំណាយការដឹកជញ្ជូនសពចេញពីមន្ទីរពេទ្យទៅកាន់ទីតាំងបូជាសពឬបញ្ចុះសពគឺជាភារកិច្ចរបស់អាជ្ញាធរមានសមត្ថកិច្ចសូមរំលឹកថាក្រសួងសុខាភិបាលបានអនុញ្ញាតឲ្យក្រុមគ្រួសារសពអ្នកឆ្លងជំងឺ Covid-19 ធ្វើបនតាមទម្លៀមទំលាប់ប្រពៃណីប៉ុន្តែក្រោមការរៀបចំចាត់ចែងរបស់អាជ្ញាធរមានសមត្ថកិច្ច